លោកអ្នកនាងដែលធ្លាប់ស្គាល់លោកសំបរិនហើយធ្លាប់ស្ដាប់បទសម្ភាសន៍របស់លោកសុទ្ធសឹងតែពេញចិត្តនឹងវាទ្យសិលព្រមទាំងបំណិនក្នុងការសាកសួរបញ្ហាផ្សេងៗមិនថារឿងនយោបាយឬក៏វិស័យណាណាទាំងអស់របស់ប្រទេសជាតិបាទលោកបានត្រូវពួកក្បាលយួនខ្លួនខ្មែរនៅក្នុងវិទ្យុមួយដែលលោកធ្វើការជាមួយគឺវិទ្យុអាស៊ីសេរីហ្នឹង ធ្វើឲ្យត្រូវពួកអាមេរិកកាំងដែលងីល្ងើមិនដឹងរឿងច្បាស់ជឿបាទជឿតែពួកអាពូកែលិតគូតបាទហើយក៏បណ្ដេញលោកចេញពីការងារធ្វើឲ្យលោកក្រៀមក្រំក្នុងចិត្តរហូតដល់ពុំអាចទប់ទល់នឹងរោគាព្យាធិបាលហើយក៏ខ្សែប្រាណទៅកាលដែលអាយុទៅតែនឹង60ឆ្នាំបាទខ្ញុំត្រាប់ជម្រាបលោកអ្នកនាងហើយថាវិទ្យុអាស៊ីសេរីមានរឿងច្រើនរឿងណាស់ ក្នុងនឹងគឺជាសម្បុកបញ្ហាបាទប៉ុន្តែវាទៅជារឿងចាស់ទៅហើយនិយាយទៅក៏វាស្ទើរតែថាឥតប្រយោជន៍គ្រាន់តែលោកអ្នកនាងកុំជឿនៅអ្វីដែលលោកអ្នកនាងឮហើយកុំទាន់ជឿនៅអ្វីដែលលោកអ្នកនាងឃើញបាទចឹងកាលអ្វីដែលលោកអ្នកនាងឮអ្នកនាងឃើញមិនមែនជារបស់ពិតទេរបស់ក្លែងក្លាយព្រោះថាមានពួកអាពូកែបោកបញ្ឆោតអ្នកស្រុកនឹងច្រើនណាស់ចាំមើលតទៅទៀតបាទលោកអ្នកនាងជាទីគោរព បាទខ្ញុំក៏បានតែជម្រាបតែប៉ុណ្្នឹងទេថាវាមានបញ្ហាតាំងពីលើដល់ក្រោមបាទបាទអរលោកនេនជាទីមេត្រីត្រឡប់មកនិយាយពីលោកគឹមច័ន្ទវងវិញខណៈនេះលោកកំពុងរក្សាព្យាបាលជំងឺព្រោះលោកឈឺពីជំងឺមហារីកសួតដែលលោកបានសរសេរប្រាប់ថាអាចនឹងកើតមកពីការសែបបារីបាទលោកជក់បារីកាលពីនៅវ័យក្មេង សព្ទថ្ងៃលោកគឹមច័ន្ទវងក៏អាយុច្រើនដែរហើយបើមិនតាន់70ទេក៏ក្បែរក្បែរនឹង70នោះ60ផ្លាយលោកហៅខ្ញុំថាបងបងតែលោកក៏ហៅអ្នកណាក៏បងដែរនោះដូច្នេះមិនដឹងថាលោកអាយុប៉ុន្មានខ្ញុំក៏មិនបានសួរបាទក្រៅពីពូកែរឿងបង្កើតក្រុមហ៊ុនមូលនិធិសមាគមនិងចលនាផ្សេងៗហើយលោកក៏ពូកែរឿងសរសេរកំណាព្យកាប់ឃ្លោងទៀតផង បាទយ៉ាងណាយ៉ាងនេះលោកអ្នកនាងដែលជ្រាបពីវិធីរក្សាព្យាបាលជំងឺមហារីកមួយនេះសូមមេត្តាជួយណែនាំលោកថែមទៀតផងបាទហើយបាទមិនជាការរំខានដល់វិស័យហេរញ្ញវត្ថុផ្ទាល់ខ្លួនរបស់លោកអ្នកនាងទេសូមអញ្ជើញជួយធ្វើអំណោយគ្រប់ត្រួតលោកនិងគ្រួសារលោកផងក៏ជារឿងដែលខ្ញុំសូមអរគុណជំនួសលោកផងដែរបាទទូរស័ព្ទរបស់លោកគឹមច័ន្ទវងគឺ206 7 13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 
vongkim janvongkim@yahoo.com ba prathna phnya sambot ko phnya ban kư phnya tau PO box 1225 krong renton rat washington wa zip code 9 07 07 98 บ่แม่นแต่นโลกกิมจันวงบ้านผญาสมบัติต่อกันสมาชิกกัปปะทั้งหลายตั้งปีខែเมษามาม่ะเลบ้านปรับเตอเนี่ยทั้งอ้อถ้าโลกชื่อจำบัดเตอถือเพทสแกน 1 MRI ให้นึงตตุลการักษาพยาบาลดาวหรือมวยเวียกัดหรือมวยโดยปรารถนา ខ្ញុំសូមជម្រាបត្រង់ៗថាខ្ញុំពំបានយកចិត្តទុកដាក់សម្បត្តិរបស់លោកព្រោះពេលនោះកំពុងតែបដូរទីកន្លែងបាទមានបញ្ហារបស់ខ្ញុំផ្ទាល់នឹងផងមិនស្រួលខ្លួនផងទៅតែថ្មីៗនេះឃើញសម្បត្តិនោះក៏លេចមើលទៅឃើញថាជឿធន់បាទយ៉ាងណាក៏ដោយក្នុងសម្បត្តិរបស់លោកមានសរសេរ 5 ចំណុចដោយតទៅនេះលោកសរសេរថាខែនេះខ្ញុំមិនអាចធ្វើការបានជូនសមាគមដោយមុនឡើយគឺបានតែមាត់ក៏ជូនយោបល់តែប៉ុណ្ណោះហើយផ្លិចក៏ច្រើនទៀតដូច្នេះខ្ញុំសូមសំណូមពរនឹងជូនយោបល់ដោយតទៅមួយត្រូវជួយរកលេខាមកអមខ្ញុំដើម្បីឲ្យខ្ញុំមានលទ្ធភាពអាចជួយបង្រៀននិងផ្ទេរឯកសារសមាគមជូនបានពីរពេលនេះខ្ញុំអាចធ្វើការបាន
តែពេលព្រឹកបន្តិចបន្តួចហើយពេលថ្ងៃចេះតែអស់កម្លាំងមិនមានពេលច្រើនសម្រាប់ធ្វើឯកសារជូនសមាជិកសមាជិកាពេញលិញឬទូរស័ព្ទទទួលគណៈកម្មាធិការបានញឹកញាប់ដោយមុនឡើយដូច្នេះបើសមាជិកសមាជិកាគណៈកម្មាធិការមានចម្ងល់អ្វីសូមទូរស័ព្ទមករកខ្ញុំវិញបានគ្រប់ពេលព្រោះខ្ញុំភ្លេចច្រើន បើសិនជាខ្ញុំត្រូវព្យាបាលដោយថ្នាំវិញនោះខ្ញុំមិនអាចធ្វើការអ្វីបានឡើយព្រោះពេទ្យត្រូវបន្តោងសេរ៉ូមជាប់ជានិច្ចនិងបញ្ចូលថ្នាំផ្សេងៗត្រូវមានមើលថែជាប្រចាំបានតែមាត់ប៉ុណ្ណោះដូច្នេះបើមានលេខាជំនួយខ្ញុំអាចជួយប្រាប់បានបួនឥឡូវនេះខ្ញុំដូចជាមានអារម្មណ៍ឯកោចំពោះកប៉ៈព្រោះហាក់ដូចជាគណៈកម្មាធិការ មិនសូវបានតេតតងគ្នាសោះតាំងតពីខ្ញុំចេញពីពេទ្យមកប្រហែលជាខ្ញុំមានអារម្មណ៍ឯកោតែខ្លួនឯងទេក៏មិនដឹងព្រោះខ្លាចសមាគមដួលរលំតែខ្ញុំសង្ឃឹមថាគណៈកម្មាធិការនិងសមាជិកសមាជិកាមិនបណ្ដោយឲ្យកប៉ៈរលំឡើយ 5កើតអំពីដែករមែងស៊ីនៅដែកនោះវិញខ្ញុំខ្លាចណាស់អ្នកផ្ទៃក្នុងដូច្នេះបើមានរឿងអ្វីសូមដោះស្រាយគ្នាទៅវិញទៅមកប្រាប់គ្នាតាមត្រង់ដើម្បីឲ្យសមាគមយើងដើរទៅមុខកុំសងំស្ងៀមនាំឲ្យមានបញ្ហាច្រើនមិនអាចដោះស្រាយបានខ្ញុំសូមកុំឲ្យរឿងនេះកើតឡើងឡើយខ្ញុំត្រូវទៅពេទ្យថ្ងៃទី4អូស្ទ្រាលី ដើម្បីធ្វើPET scan ឬMRI scan បន្ទាប់មកទៅព្យាបាលការដែលខ្ញុំឲ្យរោគលេខានេះមិនមែនខ្ញុំលាលែងទេគឺជួយធ្វើអមរហូតតទៅខ្ញុំធ្វើការមិនកើតបាទគួរឲ្យអាណិតណាស់លោកក៏ស្រឡាញ់អង្គការនេះហើយក៏ព្យាយាមធ្វើឃើញថាបានជោគជ័យមួយកន្លែងតែឥឡូវនេះហាក់ដូចជាយ៉ាប់ម្ដងទៀតហើយបាទយើងនឹងគិតគូរតទៅទៀត ខ្ញុំមិនដឹងថាខាងកប៉ៈមានលោកទាំងឡាយអ្នកណាខ្លះនោះគេចាត់ការយ៉ាងណាខ្លះនោះទេខ្ញុំក៏មិនបានទទួលដំណឹងប្រហែលជាម្នាក់ម្នាក់ចាប់រវល់ខ្លាំងហើយបានជាមិនមានការតេតតងចែករំលែកដំណឹងរវាងគ្នានិងគ្នាសោះទាំងតែសម័យនេះជាសម័យបច្ចេកវិទ្យាជនខ្ពស់ស្អីស្អីក៏មានតែយើងម្នាក់ម្នាក់ក៏នៅតែធ្វើខ្លួនជាកោះថាគឺដាច់ពីគ្នា រហូតបើឯងមិនខលឬសរសេរមកអញជាមុនទេអញក៏មិនសរសេរឬខលទៅឯងដែរបាទតែបែបនេះវាចម្រើនហើយខ្មែរយើងបាទអ្នកខ្លះប្រាប់ថារវល់ណាស់គ្មានពេលសរសេរសម្បត់អីទេតាមពិតហើយបើយើងមានចិត្តចង់សរសេរចេះតែរកពេលបានហើយដូចជាកំពុងប្រឹងបន្ទោបង់នៅក្នុងបង្គន់ក៏អាចសរសេរអ៊ីមែលនិង iPhone ឬ iPad អីបានដែរបើចង់តេតតងគ្នាមែននោះបាទខ្ញុំក៏បានតែស្ដីបន្ទោសអ្នកដទៃខ្លួនឯងមហាខ្ជិលបាទមិនព្រមទាំង share ឬក៏ like ស្អីនៅលើ Facebook នោះផងខ្ញុំថាឡាយដល់ទៅសរសេរបាទខ្ញុំបានជម្រាបលោកអ្នកនាងហូហែមកនេះគឺជាពិសេសចង់ជម្រាបលោកអ្នកនាងនៅស្រុកបរាំងថានៅថ្ងៃប្រហ័ស្សទី1មិថុនា 2017ឯនេះនឹងមានការប្រជុំតវ៉ារបស់អង្គការការពារបរិស្ថាននានានៅក្នុង ការប្រជុំមហាសន្និបាតរបស់ក្រុមហ៊ុនយៈឈ្មោះ Group Bolloré ដែលជាបណ្ដាញក្រុមហ៊ុនក្នុងវិស័យជាច្រើនរួមមានដឹកជញ្ជូនតាមផ្លូវគោកផ្លូវទឹកផ្លូវអាកាសឧស្សាហកម្មផ្លាស្ទិកឧស្សាហកម្មក្រដាសពិសេសសម្រាប់វិកខ្ចប់ផលិតផលផ្សេងៗចំការកៅស៊ូដូងប្រេងនៅអាហ្វ្រិកនិងនៅអាស៊ីអាគ្នេយ៍ រួមមានទាំងកម្ពុជាយើងផងបាទក្រៅពីនេះក៏មានវិស័យព័ត៌មានបាទខាងបណ្ដាញមេឌៀានឹងហើយនឹងទូរគមនាគមន៍តេឡេខមរបស់បារាំងក៏ជាផ្នែកមួយនៃក្រុមហ៊ុន Group Bolloré នេះដែរបាទក្រុមនេះជារបស់សាធិឈ្មោះវ៉ាងសុង Bolloré បាទក្រុមហ៊ុនយៈ Bolloré នេះមានភាគហ៊ុនក្នុងក្រុមហ៊ុនមួយទៀតឈ្មោះ Sokfang ដែលមកពីពាក្យថា Société Financière de Caoutchouc
ដែលរកស៊ីដាំកៅស៊ូនិងប្រេងដូងមកតាំងតពីឆ្នាំ1994បាទគឺជាង1សតវត្សមកហើយបាទបុលរ៉េក្រុមហ៊ុនបុលរ៉េមានភាគហ៊ុននៅក្នុងសកហ្វាំងនឹងដល់ទៅ 38% ក្បៀចជិត15%ដូច្នេះក្រុមហ៊ុននេះមានឥទ្ធិពលខ្លាំងលើការសម្រេចចិត្តអំពីនយោបាយបណ្ដាទុនរបស់ក្រុមហ៊ុនសកហ្វាំងក្នុងវិស័យដាំកៅស៊ូដាំដូងប្រេងហ្នឹងបាទនៅក្នុងមហាសន្និបាតរបស់ក្រុបបាឡេរេនៅថ្ងៃប្រហ័សឯនេះចាប់ពីម៉ោង 8 ទៅដល់នឹងរៀបចំធ្វើនៅពុយតូបាទពុយតូជាជ័យក្រុងខាងលិចនៃទីក្រុងប៉ារីជីមេត្រូលេខ 1ទៅចុះនៅអេស្ប្លាណាដឡាឌីហ្វង់សនៅមុខភោជនីយដ្ឋានអូថៃលេខ 40 រីសង់
Réa, Grand Confédération Paysanne, Greenpeace, Amis de la Terre, Survie et Hainan UNEF, c'est d'un nom, qui rip cham tve petit tout soi comme, mon trai crom hun ba, d'aoi trais oi, ba trais oi, poisson pourri, ហើយនឹងនិមិត្តរូបនៃការបំភ្លេចបំផ្លាញបរិស្ថានស្ទឹងទន្លេនិងសហគមន៍ជនជាតិដើមភាគតិចផ្សេងៗបាទហើយស្រាប់ជាមួយគ្នានេះសកម្មជនប្រមាណជា 20 តាមអ្វីដែលខ្លួនបានសន្យាកាលពីឆ្នាំ2013និង2014ស្ដីពីរឿងបរិស្ថានបាទក្រុមនេះបានពង្រីកផ្ទៃដីដាំកៅស៊ូនិងដងប្រេងនៅប្រទេសនានានៅអាហ្វ្រិកហើយក៏រំលោភបំពានលើដីស័ក្តិសិទ្ធិជាទីកប់ខ្មោចរបស់បព្វបរោះនៃជនជាតិភាគតិចនៅមណ្ឌលគិរីស្រុកខ្មែរយើងនឹងធ្វើឲ្យស្ទឹងធ្វើឲ្យទន្លេនៅកាមេរូន ស្អុយរលួយបណ្ដាលឲ្យសុខភាពរបស់ប្រជាពលរដ្ឋត្រូវប៉ះពាល់ហើយក៏បានបំផ្លិចបំផ្លាញសុខុមាលភាពក៏ដូចជាប៉ះពាល់ដល់សិទ្ធិរស់នៅរបស់ពលរដ្ឋនៅប្រទេសមួយចំនួនផ្សេងទៀតបាទខ្ញុំគេសុំមកខ្ញុំក៏ឆ្លើយតបទៅគឺគេសុំឲ្យជួយផ្សព្វផ្សាយថានឹងមាន ការតវ៉ាហើយនឹងការប្រជុំសន្និបាតនឹងនៅថ្ងៃស្អែកនេះបាទសូមអញ្ជើញបងប្អូនខ្មែរនៅប្រទេសបារាំងទៅចូលរួមគាំទ្រការតវ៉ាដើម្បីសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរដែលត្រូវប៉ះពាល់ធ្ងន់ធ្ងរដោយសារតែសម្បត្តិនកៅសប្រាំបួនឆ្នាំដែលរដ្ឋាភិបាលរបស់អាខ្វាងបានផ្ដល់ឲ្យក្រុមហ៊ុនផ្សេងៗមានទាំងយួនទាំងចិនហើយក៏មានបារាំងដូចសម្បួរឯនឹងបាទ ឥឡូវនេះអ្នកមានស្ដាប់ជាទីគោរពរាប់អានកាលពីម្សិលមិញនេះមិត្តអ្នកស្ដាប់នៅសាន់ហ្វ្រាន់ស៊ីស្កូមេរូបានទូរស័ព្ទទៅសាកសួរខ្ញុំថាតើពេលថ្មីឬតន្តពេតនៅស្រុកសៀមនឹងល្អគួរឲ្យទុកចិត្តបានទេគេប្រាប់ខ្ញុំថាពេលថ្មីនៅកម្ពុជាក៏មានច្រើនហើយដែរសប្តាហ៍នេះតែក្រោមបរិយាកាសខូខើរបស់អាខ្វាងគេមិនប្រាថ្នាទៅជិតពួនឡើយ ខ្ញុំសួរថាចុះពេលថ្មីនៅអាមេរិកវិញយ៉ាងណាគេថាល្អទេគ្រឿងឧបករណ៍គេក៏ទំនើបតែតម្លៃវាថ្លៃហួសហេតុព្រោះឯគេបែកគំនិតថាបើស្រុកសៀមធ្វើថ្មីថោកដូច្នេះខ្មែរនៅអាមេរិកដែលឈឺថ្មីគួរតែនាំគ្នាមកធ្វើនៅស្រុកសៀមហើយឆ្លៀតឱកាសប្រាក់ដែលសល់ពីធ្វើថ្មីនឹងដើរលេងផងបាទគឺថ្មមួយគ្រាប់បានចាប់ពីឯហ្នឹងបាទក្នុងន័យហ្នឹង លោកចតដបានប្រាប់ខ្ញុំថាអ៊ីមផ្លែនឬការដាំរឹសថ្មីសិប្បនិម្មិតមួយតម្លៃ65,000 ដុល្លារនៅសហរដ្ឋអាមេរិកខណៈដែលនៅស្រុកសៀមអ៊ីមផ្លែនមួយតម្លៃតែប្រមាណ1,000 ដុល្លារប៉ុណ្ណោះគេថាបើមកធ្វើនៅស្រុកសៀមច្បាស់ជានៅសល់លុយដើម្បីដើរលេងបានផងបាទលោកចតដសួរខ្ញុំថាមានស្កលពេលថ្មីល្អល្អទុកចិត្តបានទេខ្ញុំថាខ្ញុំស្កលដែរមែនទែនខ្ញុំមានពេលថ្មីប្រចាំខ្លួនរបស់ខ្ញុំម្នាក់ព្រោះខ្ញុំនៅស្រុ
Khiom sầm nang đai đai miên thmeng thom thom rư rưng muam
ទៅនៅសល់ឲ្យទំពាបាយបានដល់សប្តាហ៍ថ្ងៃនេះបាទបាទរៀនធ្វើថ្មីនេះសប្តាហ៍ថ្ងៃដោយសារ ហើយយកខ្ចៅលោហៈមកភ្ជាប់ធ្វើជាគ្រឹះថ្មិញសិប្បនិមិត្តដែលធ្វើពីពណ៌សិលាយឬស្អីហ្នឹងបាទបញ្ហាវានៅត្រង់សេវានៅស្រុកសៀមថោកជាងនៅអាមេរិកក៏ពិតមែនតែត្រូវប្រើពេលយូរបាទមិនមែនទៅឲ្យពេលត្រួតមើលហើយក៏ខួងដាក់ខ្ចៅរួចសោកថ្មិញក្លែងក្លាយទៅបានភ្លាមៗនោះទេពេលថ្មិញមិត្តរបស់ខ្ញុំគេប្រាប់ថាត្រូវប្រើពេលច្រើនខែបាទ ហើយក៏ស្មុកស្មាញត្រូវត្រួតពិនិត្យសិក្សាពីគម្រោងឆ្អឹងពិសេសយើងល្អធ្វើនៅសហរដ្ឋអាមេរិកក្បែរផ្ទះនឹងប្រសើរជាងព្រោះត្រួតពិនិត្យច្រើនដងច្រើនកន្លែងតាំងពីដើមដល់ចប់ប្រូស៊ីពេលមិនតិចជាង 6 ខែហើយក្នុងនោះរួមមានទាំងខេត្តដែលជាអតីតដែនដីខ្មែរដែនដីឡាវដែនដីភូមាឬថៃយ៉ៃហើយនិងដែនដីម៉ាឡេក៏សុំអញ្ជើញទៅលេងស្រុកសៀមបាទហើយអាចនឹងឆ្លៀតចូលទៅស្រុកខ្មែរមួយថ្ងៃពីរថ្ងៃឬមួយសប្តាហ៍ទៀតក៏បានអាចទៅសៀមរាបតាមច្រកអូស្មាច់ឬក៏ទៅកោះកុងតាមច្រកហាត់លិចអីហ្នឹង បានមកសុកសៀមហើយធ្វើថ្មិញថែមទៀតក៏មិនជាខូចខាតអ្វីដែរដូចជាឲ្យគេដោះខាត់ថ្មិញបិទរន្ធប្រហោងនឹងកៅស៊ីថ្មិញណាតម្លៃក៏ថោកទេបាទ7ទៅ 1,000 បាតគឺស្មើនឹងប្រហែលជា30 ដុល្លារថា50 ដុល្លារទៅចុះធ្វើប៉ុណ្ណឹងដោះថ្មិញដោះគៀមពី 600 ទៅ 1,000 ហើយក្រោនគឺគ្របថ្មិញដល់សឹក ឬក៏ brick ដែលគេសោកបិទចន្លោះថ្មិញដបាក់ទៅហើយនោះប៉ុន្តែមានថ្មិញជាពីនៅជាបង្គោលឲ្យគេហៅ brick បាទជាស្ពានបែបហ្នឹងក៏ប្រហែលជា 10,000 ដុល្លារបាទចាត់ថាមិនថ្លៃគ្រាន់តែថាវាស៊ីពេលត្រូវប្រើពេលពី2 សប្តាហ៍យ៉ាងតិចបាទពី3 សប្តាហ៍ឥឡូវអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំអាចនឹងបើកក្រុមហ៊ុនធัวសម្រាប់ទេសចរនាំលោកអ្នកនាងដែលប្រាថ្នាចង់ដើរលេងស្រុកកពិស្រុកសៀមក៏បានបើមានលោកអ្នកនាងចាប់អារម្មណ៍បាទយើងអាចទៅមើលភ្នំរូងនិងប្រាសាទផ្សេងៗនៅបុរីរ៉ាំរហូតដល់សូរិនស៊ីសកេតអីអស់ហ្នឹងបាទ ឬអាចចូលទៅមើលខៅឥដាងទៀតក៏បានជាអនុសាវរីនៅតាមផ្លូវហ្នឹងនៅស្រុកកែវចេញពីស្រុកកែវទៅចូលបុរីរ៉ាំបាទហើយក្រៅពីនេះអាចទៅដើរលេងនៅចាប់ខាងស្រុកលាវខាងវៀងចាន់ខាងអីចូលទៅវៀងចាន់ទៀតក៏បានចេញពីនោះទៅអាចចូលទៅខាងជើងរបស់ស្រុកសៀមទៅឈៀងម៉ៃណាម៉ែហងសន ទៅមើលគេដាំអាភៀនដាំអីហ្នឹងក៏បានបើប្រាថ្នាចូលទៅភូមាបន្តិចនៅថាឃីលិកទៅថៃយ៉ៃឆានស្ទេតហ្នឹងក៏បានត្រឡប់ពីនោះមកវិញនៅមានខេត្តឡើងចិត្តសប្លាយខេត្តទៀតហ្នឹងចង់ទៅខាងសុខោតីណាទៅមើលអយុធ្យាទៅចន្ទបូទៅកោះគុតកោះឆាងសិតតបានទាំងអស់បាទ ខ្វះតលុយទេតើណាបានបលានមួយទៅបាទថ្ងៃនេះខ្ញុំនិយាយតែរឿងមិនបានការបាទរឿងបោះឆ្នោតលោកនាងក៏ជ្រាបអស់ទៅហើយតាម Facebook យើងឃើញហើយថាខ្មែរគេឆ្អែតឆ្អន់នឹងការដឹកនាំបែបភ្លីភ្លើររបស់អាកបីខ្វាក់ហើយពេលនេះវាថាដូចជា too late បាទយឺតពេលហើយសម្រាប់ហ៊ុនខ្វាងដែលនឹងមកកែប្រែស្ថានភាពនោះ ពីព្រោះខ្ញុំនិយាយតាំងពីអើយមកហើយថាវាងាយសោះសម្រាប់មនុស្សមានអំណាចមានលុយមានកាក់ដែលនឹងធ្វើឲ្យគេស្រឡាញ់បាទ
ปัญตาอาขวะนี่เวจจิงอีดบ่าเวเคยแต่คณีเวครูนเวปู่เวปะปู่เวเวอัดสลังเนี่ยสระเวอัดสลังขมายบ่าถ้าเวสลังขมายแต่บันเต็งเด้อจังนี้มาปีใส่บ่าเออยังสัวมาแต่ตามมาปีใส่อากระใบขวะนึงเวจิสเนี่ยน้าเมนเตนบ่าเมียนโลกมันเนี่ยชั่วใส่กับมันดังเต้แต่ชั่วเฟซบุ๊กเก๋กี่หาวท้าสมไรกุลขมาย ดาอาอังท่าอากระใบขวาหุ่นไซนิ่งคือยุ่นสดสะอาดบ่าเอวีตันเนียงก็จะยุ่นบางเนียงฟัมมิงดังเหม็นเหม็นมาได้เวคือเยดีปกนึงก็จะยุ่นชวนล้ำทีงบเกณฑ์เซมันแจ่บ่าใบจังดังท่าหุ่นไซจะยุ่นหรือจีขมาย สมมติประวัติคลาคลาปุยปวงวงสาวดารวะโลกหุ่นไซน์หรือไฮฟุกการดำเนินงานที่พรำคายพรำใบชั่งมาปั้นผมบุญร้อยห้าสิบปีเมียนอปุกชั่วเงี้ยงฟัมมิงชั่วเชียเพศาขมาท้าหุ่นเนียงเรียมาได้ชั่วลำทีงบชั่วเชียขมาคือดีปกบัดตามไอเกซาร์บอยเตียง หุ่นไซน์คือจิจารกรรมยุนก็มีนิฮานอยดับบานเป็นจูนหมอกศกไม้ปีชั่งมาปั้นผมบุญร้อยหกสิบผมใบดาวชั่งมาปั้นผมบุญร้อยเจ็ดสิบบุญนักน้องไอเกซานี่ดาวสเซดได้ยี่เตียงตัวดาวเมียนชั่วจารกรรมจิจารเนี่ยนักน้องเมียนชั่วสันเซนเนสนาธิการทานหรือบอปปอลปอดจุ่มติวดวงวันนะสมาชิกรัฐสภาสับไง ดาวจีรพลโลกจีสดให้หกลองดีหนึ่งเมียนชั่วปู่ยุ่นจีจารเนี่ยดาวร้อนนสรกหมายบ่งกอบยูชนามสลับขนมลูกก็เมียนชั่วเหงียงฟัมมิงหรือหุ่นเนียงจีเอาปุ๊กโลกหุ่นไซน์ผ่องได้มายืงเมื่อไอ้ดัดดอลเต้าเมนเตนเต้าลูกตาหุ่นเนียงหนึ่งเย่ปุ๊กหนึ่งสลับเต้าหุ่นไซน์เป็นบานโยกเต้าบูเชียยกตัวดดตามประเพณีระบบขมายยังเต้ คือเวยกตกกับนครมงดาเมียนตุ่มรวงราชนาบัตโดยมงพโนขมายวนเบ้บัดครั้งนี้ให้เจียพอต่างบัญเจียธาหุ่นแสนมันเมนเจียขมายไหลคือเจียยวนจังสักจังเชี่ยมธรรมดาให้เราอำเภอดาหุ่นแสนเทือสับไงนี่คือดำใบยวนจรานเจียงดำใบขมายเจียพิเศษหุ่นแสนบรรดาเอายวนโฮโจลมาโดยตึกบาตุนุบมารวนเอาประเทศขมายขมิ้นปลุยบารมีไว้ตั้งอ้อ หายยุ่นต้องอ้อเมียนสำนางเจียงขมายตรองท่าเมียนสมัติกิจขมายเจเนกาเปียเจียประจำกันแต่กู้อ้อยบารมตัวเตี้ยคือครุบกระทรวงมนตรีเนี่ยเจียไปใส่กระทรวงมหาไตหนึ่งกระทรวงกาเปียจีดเมียนจนเจียยุ่นเมียนตัวเนี่ยที่สำคัญเจียงขมายตัวเตี้ยหรือก็เจียเมย์หรือบอกขมายหนุ่มพองบ่ากิธาโนเมียนต่อแบบดังต่อตัวไงนะยำโรมันเคยจำไงนะยำโรเคยยำหนึ่งยกมาอ่านจุดสุด โลกในเนียงเป็นสตับจิตติกรบกระบาลเนี่ยดาวอูธาสกอลกรัวซาหุ่นแซนกรัวซาหุ่นหนึ่งฉบับก็บานแต่กรุบีก็บานทำเมื่อเจ้าเมื่อเจ้าเวียนเลียบปัวโรโฮดามนุดัสลับต่อหายย้ำท่าเรื่องแบบนี้แบบเมียนสำรามสกายเหม็นจุเหม็นเพลิงเหม็นไส้บ้าจังไรคว้างเวทเวรึกเวจิตขมาย ก็นึ่งเหมือนเมียนเนี่ยนาเกตุสอบเวียโดยอาจจะจังหนุ่มไล่ให้มายางเทียดเรื่องนี้เรื่องครัวซาบาเวียนี่คือโลกเยี่ยงแบบเกิดสเซเกิดสเซยังอ่านมันตันดอลนครน้ององกาเชียนนาสังเคมท่าบันเตจิตอาจหนึ่งดอลได้บ่ออากราดไอเคยท่าอากระใบขวะมือนี้เวียเจียยุ่นไอเยี่ยงมันได้ไอยุ่นกรุบกรองเยี่ยงใส่แต่หนึ่งเจ็ดจังรื้อลูกบอลนครน้องกองตอบขมายต่างลายไอนครน้องนกโกบาลนครน้องใส่หนึ่งดอลเปิลใบจงกับน้องดำใบกับบาลชกุนยายบ่าบ่ามันจังไอกัมพูเชียเมียดาก
นไรจ๊อลงในเนียงทายอย่างน้าก็สมเอ็นเจิ้งบ่าสมมาสไรจังเจจังสุดได้นี่ก็จังไสก็บานเข้มหนึ่งบรรตอนี่เย่ต่อติด